FM và nơi không cam vị thí premium đại miền ấy châu rùm bản à châu rùm bản chỉ biết xét cứ bờ thiên ở bờ bờ dương tăng pi bản cứ vẽ môn máu và theo tôi nâng ca châu bà điên xa chỉ thay mây vĩnh cứ bờ toa pi miền vị sa mạc ca môn ca cầm nót và cứ tăng pi bẹ cả đá khai bay mà lại chỉ thoa mà đá vị sa mạc ca cứ nơi không lòng phải dịch ngay pram và khai mesa và cứ xâm ra cả lạc khai hay ngay mà thấy và cứ châu con mà mình vận tay xâm ra cho năm đi và cứ ca xâm ra và lực tìm môi và tòa bị chọc sau mê tới nâng cứ trời bàn phần lướn nâng môn ca cầm nót rồi hô đo tờ chiên cả lạc khai nó và cứ tăng bị bẹt đá khai bay màu hay đoàn chân cứ ca sắc xa chỉ tu tới bàn chập đám điên tam online tăng bị bẹt đá khai bay màu mà lại vận tay ca sắc xa cứ nơi ngay sai và cứ miên căn tay bị xe và thay tiện và cứ ca phùng rích ca riêng tam online vì tam Facebook YouTube cái đôi chỉ tam app bạn chẳng khang khởi xuống ở bốn cứ bật thám và cứ ngập bốc mà đái bạn chìm chìm vào miền đường ở khnề to thì đầm bờ để mình đi tăng nếp đèn leo sập vào buổi xí nếp lời mà bọn bầy phun phun bình thay sừng cá phun bình thay khăn san sọc đi thành điệp phun bình bạc lụa chập bì bê ni to tới hai niềm miền cao phải cho tới lại phong đài hai lượng này complete thưa cả download app công phu long đã nó không thử được sập đài smartphone xem rạp cá tinh là tập hợp xem xét được gọi đăng bờ miền bật thám pì công phu long để tăng tới sông đập làm muối làm pi rồi chập sập làm pi sông chập sập làm công phu long để mình nhà còn một to từ căn pay pay và chấm đánh prạ bay phi rồi từ lọp một vĩnh và khôn tụm rung chỉ pay pay rồi cả bệnh châu lưới và khôn tụt sáp và ai luôn ấy rước gọi tại địa châu nội bản nè và anh phơi cá đỏ prạ cướp pel và tam địa christian chỉ đại cứu được bảo pay pay và miền đôi chi ẩm rất và nơi tam xa khai rước gọi tam cam vị thị tụt sáp và thân kia sát tháp bản á và tam cam vị thị tụt sáp và christian em khé và cứ nơi tam xa khai được nhẹ nghĩa nâng cam vị thị tụt sáp ở nơi khang aba phong đài và pay pay mình chấm nai thay sự và mình bỏ thôi bỏ than nứng và mình bắt bắp bò toả hai co mình thưa dưỡng như nước non cá chlon mì ruột đài và lấy tẹt tôn từ căn phai phế cứ ចាអ្នកអរគុណបន្តទៀតទៅកាន់គ្រឿងសម្អាងម៉ាក់អនុភីដែលមានច្រើនប្រភេទច្រើនជម្រើសសម្រាប់របស់លោកអ្នកអនុភីមានលក់មានទឹកអបលាបខ្លួនក៏អូបជាប់ខ្លួន21 ម៉ោងមានច្រើនក្លិនចាំមានលេលាបមកការពារកដៅថ្ងៃលេលាបខ្លួនធ្វើឲ្យស្បែកសនិងក្រអូបជាប់ស្បែកផងដែរសម្រាប់លោកអ្នកដែលគាត់ចង់អត់ទិញឯណតាមបណ្ដាទីផ្សារមានលក់ប្រមិត្តឬក៏អាចតេតងទៅលេខទូរស័ព្ទរបស់ខាងក្រុមហ៊ុនអនុភីលេខទូរស័ព្ទ0965 មួយចិត្តសប្រាំពីរចិត្តសប្រាំបីបីរហូសសប្រាំមួយបាទអរគុណតោះសូមពីខាងប្រិមិត្តរបស់យើងតោះមិនអត់សុំតោះសុំសំណួរពីប្រិមិត្តរបស់យើងមួយដែលគាត់តាក់ទងមកសួរក្រុមពូគាត់ថាលឺតែយើងនិយាយរឿងប្រៀនតាមអនឡាញតើគេប្រៀនគ្រប់កម្រិតឬក៏យ៉ាងម៉េចចា៎បង្រៀនតាមអនឡាញនេះជំរាបជូនថាបង្រៀនគ្រប់កម្រិតអត់មិនបង្រៀនត្រឹមទៅថ្នាក់ទី ក្រាន់តែនៅសកលវិទ្យាល័យគេមានកម្មវិធីច្រើនដែលងាយស្រួលនៅក្នុងការបង្រៀនដូចជាការបង្រៀនផ្ទាល់តាមពិតបង្រៀនផ្ទាល់គឺបង្រៀននៅក្នុងក្រុមឆាតក្រុមឡាញអញ្ចឹងណាបាទគឺគេបង្រៀនផ្ទាល់តាមរយៈក្រុមនៅក្នុងសកលវិទ្យាល័យតាមដែលខ្ញុំដឹងគេមានកម្មវិធីដូចជា Google Classroom គឺយើងអាចមើលឃើញគ្រូនៅកន្លែងធំអញ្ចឹងទៅហើយសិស្សដែលរៀនទាំងប្រហែលគឺឃើញដូចគ្នាអញ្ចឹងគឺគ្រាន់តែថាយើងកំណត់ម៉ោងពេលវេលាគឺតាមរយៈឆាត จะเจ๊คนนี้ให้ถ้าถือมองมองมันมองมันบังเรียนมุกวิชาไอ้คือครูก็คอนเนคคนนี้ไปบังเรียนบ้านแต่เดี๋ยวไล่ชีทอมมาได้สมัยมนุษย์ทอมอ่ะชีการลำบากคือปัจจัยการลำบากปนท้ายแบบเปรียบเทียบหนึ่งการลำบากได้มิ้นสมัยเขมรคือฉันเชื่อมในทอมปีพรุ่งเขมรในขนมถนัดทอมมาได้ครูจับกระดามได้จังไงให้ครูในการปอดเตี้ยนะการปอดเตี้ยนในต่ออะไร ដូចចណាយខាងខ្មែងត្រូវមិនអត់ពតឡើងនិយាយត្រង់មកខ្ញុំចង់ចេះបើខ្ញុំតំចេះនិយាយច្រើនឡើយគេពីខ្មែងអត់មួរទេតែបើក្មួយខ្ញុំតែលួចមើលពេលរៀនណាបងអូតម្លាក់កំហុសលើក្មួយទេតែសារគ្រូគាត់ឲ្យក្មួយខ្ញុំមករៀនគឺថាវល់ 5 ជុំឯណាគ្រូបងពយល់យើងវល់
អញ្ចឹងអត់មានអារម្មណ៍ថាទៅសើគ្រូគ្រូដែលគាត់បរៀនណាពេលខ្លះចាប់ឈ្នះហើយណាគ្រូបង្រៀនមនុស្សធំអត់សូវពិបាកចិត្តដោយគ្រូបង្រៀនកូនក្មេងទេបងខ្ញុំកាខ្ញុំចូលរៀនខ្ញុំឲ្យធ្វើគ្រូវាយក្មេងខ្ញុំអត់សូវអីដែរអញ្ចឹងបានខ្ញុំអត់ធ្វើខ្ញុំអត់សូវអីដែរព្រោះកាខ្ញុំចូលរៀនអាយុឡើង8ឆ្នាំហើយព្រោះទូចកាជំនាន់ខ្ញុំរៀនគេឲ្យលើកដៃចេះហ្នឹងហើយលើកដៃដល់សោះចាលើកដៃដល់សោះអញ្ចឹងអត់បានរៀនតែខ្ញុំធ្លាប់ឃើញគ្រូបរៀនសិស្សថ្នាក់អន្តីគាត់ហៀសបោទៅស្វាតោសិស្សខ្លះទៅជូនោមដាក់ខោអញ្ចឹងទៅបាត់ជើងធំអញ្ចឹងទៅវាយគ្នាឲ្យសម្បោនិយាយថាបិជូតពីចំហដល់គុំតិចអីចឹងអាហ្នឹងចឹងឃើញថ្នាក់អន្តីអាហ្នឹងគ្រូនៅហ្នឹងជាក់ស្ដែងផងចាតមមអនឡាញការពីក្មេងនឹកឃើញមណិតលើកឡើងលើកដៃយកមកវោះហ៎ប្រហែល3ឆ្នាំបងណាប្រហែលចូលរៀនទូពេកគឺគេកំណត់អាយុបច្ចាក់ជូនមិនមែនវោះស្តង់ដារបែបហ្នឹងទេគឺថាគេកំណត់អាយុចូលរៀនថ្នាក់ទី1គឺអាយុ5ឆ្នាំ10ខែ5ឆ្នាំ10ខែអញ្ចឹងត្រឹម5ឆ្នាំ10ខែឬក៏70ខែគឺអាចចូលរៀនបានហើយចាមិនបាច់វាស់អញ្ចឹងទេតែកាលពីជំនាន់ពីក្មេងគេទូទៅគឺវាស់បាទខ្ញុំវាស់អញ្ចេះវាស់អត់ដល់វាស់អញ្ចេះហ្មងអត់ដល់អត់ទេគាត់ចូលរៀនណាគាត់ប្រាប់ថាដោយសារតែឆ្លាតអញ្ចឹងចូលរៀនមុនបានហេវាស់ចេះអត់តែខ្ញុំចូលរៀនតាំងតាំងយូរ5ឆ្នាំមកអីនៅពេញសេងនៅសកសាសេងអត់តែអត់ដែរដល់ឯកានៅក្មេងទៀបហ្នឹងបើចាំឯហានចាំនៅសកសាសេងម៉ាក់ខ្ញុំយកខ្ញុំទៅសាលាតាំងអាយុ5ឆ្នាំមកតែអត់បានចូលរៀនដល់ពេលតន្ត្រីខ្ញុំអត់រៀនកាលហ្នឹងដូចវាចាំឯហានចាំដូចធំលាវថាចង់តែរៀនណាតែដល់ពេលយើងចូលណាក់ទី1គេរោចូលតន្ត្រីគឺខ្ញុំអត់រៀនបានអញ្ចឹងសូមបញ្ជាក់ជូនទៅកាន់ប្រិមត្តស្រាប់ជាពិសេសគឺអាណាព្យាបាលថ្នាក់បឋមចង់ឬមិនចង់COVID-19 នេះគឺបង្រៀនឲ្យមនុស្សយើងគឺត្រូវមានការយកចិត្តទុកដាក់គឺឪពុកម្ដាយមិនត្រឹមតែបើគិតជាអនាម័យប្រិមិត្តគឺត្រូវអនាម័យខ្លាំងណាមេរោគពីអតីតកាលដូចជាមុនពេលមានជំងឺអេតគឺថាអត់មានទេរឿងសំទោសអត់មានទេរឿងស្រោមអនាម័យចា៎ប៉ុន្តែពេលមានជំងឺអេតមកមានស្រោមអនាម័យដើម្បីការពារគឺស្រោមអនាម័យគឺកាត់ឡើងដោយសារអេតទេដល់ពេលបន្ទាប់មកឥឡូវមកសម័យជំងឺ COVID-19 នេះធ្វើឲ្យមនុស្សយើងគឺយកចិត្តទុកដាក់រឿងម៉ាស់រឿង facial គឺយករបាំងមុខហើយនឹងតាក់ទងរឿងផ្សេងផ្សេងច្រើនក្នុងនោះគឺការជួបផលប៉ះពាល់រឿង COVID-19 នេះគឺវិស័យអប់រំក៏ជួបបញ្ហាដែរគឺធ្វើឲ្យការសិក្សាជាទូទៅមកផែនដីនឹងតែម្ដងគឺសាលាដែលបង្រៀននៅផ្ទាល់ទីតាំងផ្ទាល់ត្រូវបានផ្លាស់ប្ដូរទាញការបង្រៀននៅទីតាំងផ្ទាល់គឺយកមកបង្កើតការរៀនតាមអនឡាញហើយបញ្ជាក់ជូនថាការរៀនតាមអនឡាញនេះមិនមែនត្រឹមតែពេល COVID-19 នឹងទេគឺអនាគតទៅគឺការរៀនតាមអនឡាញអាចនិយាយបានថាស្ទើរតែគ្រប់មុខវិជ្ជាដែលត្រូវរៀនតាមអនឡាញលើកលែងតែមានពេលវេលាខ្លះគឺអត់រៀនតាមអនឡាញទេគឺត្រូវការការទៅពិសោធន៍ផ្ទាល់អញ្ចឹងត្រូវមានអ្នកជំនាញឧទាហរណ៍ពិសោធន៍គីមីពិសោធន៍អីអញ្ចឹងណាគឺត្រូវការមានទៅដល់ទីតាំងផ្ទាល់តែដល់ឡាយជាទូទៅមេរៀនត្រឹមថ្នាក់ទ្រឹស្ដីឲ្យតែទ្រឹស្ដីទើត្រឹមដកការទៅរៀនផ្ទាល់នឹងបាត់ទៅហើយអញ្ចឹងសង្ឃឹមថាអាណាព្យាបាលទាំងអស់ដែលមានកូនតូចតូចលោកពូនមីងគឺសូមជួយបង្រៀនយកចិត្តទុកដាក់រឿងកូនហ្នឹងគឺយកចិត្តទុកដាក់បន្ថែមដល់ខ្លួនឯងចង់ឬមិនចង់បើសិនជាអត់ជួយបង្រៀនបន្ថែមនឹងកំណត់ពេលវេលាឲ្យគាត់បានរៀនទេអានឹងគឺជួបផលវិបាកនឹងគឺយើងនឹងឯងតាមអនតែមិនតមងមិនការទេបើមិនមើលមិនចាស់ចាំបាច់និយាយក្មេងឯងតាគីឡូហ្នឹងក៏ហ្គេមដែរនេះអូខ្ញុំអត់ចេះលេងហ្គេមទេអត់ចេះលេងហ្គេមចាំផាប់ជីនឹងអីគេផាប់ជីអីអត់ចេះហងអត់ចេះលេងហងអត់ចេះហេងហងបាទអរគុណសូមសម្រាប់សិនហើយប្រិមិត្តណាអញ្ចឹងជ្រាបជាព័ត៌មានទាំងអស់គ្នាតាក់ទងនឹងការរៀនតាមអនឡាញបាទគឺដំណើរការចាប់ពីស្អែកទៅហើយណាអញ្ចឹងអរគុណបាទអរគុណពីកម្មវិធីសូមពេលសម្រាប់មួយផ្លែតសិនណាប្រិមិត្តស្ដាប់បងយើងសម្រាប់លោកអ្នកដែលគាត់កំពុងស្ដាប់ត្រូវការកំងទិញរាល់ផលិតផលសុខភាព ABC អាចធ្វើការកំងទិញបានចាសម្រាប់លោកអ្នកដែលគាត់មានបញ្ហាគេងអត់សូវលក់ខ្វះសារធាតុចិញ្ចឹមនៅក្នុងរាងកាយហើយអ្នកដែលគាត់ចង់ឲ្យតែចេះផលប្រះនៅខួរក្បាលរបស់គាត់ច្រើនមួយថ្ងៃមួយថ្ងៃគិតច្រើនហ៊ានច្រើន stress ហើយហ្នឹងគឺគាត់អាចប្រើស្មៅស្មុតរបស់ ABC បាននិយាយទៅតម្លៃថោកសមរម្យប្រមិត្តមួយកំប៉ុងតម្លៃតែ $20 ដុល្លារតែមាន100គ្រាប់នៅក្នុងហ្នឹងយើងញ៉ាំបានរយៈពេលមួយខែហើយញ៉ាំបានទាំងចាស់ទាំងក្មេងគ្រប់វ័យគឺអាចញ៉ាំបានចាអាចធ្វើការកម្ងទិញបានតែទៅមកលេខគីឡូក៏បានលេខបងតារាក៏បានដែរលេខបងតារា093 550 650ឬក៏តែទៅមកលេខគីឡូ061 23 24 25ពីកម្មវិធីសំពេសម្រាប់
Thank you.